វិបលហើយជនជាតិចិនម្នាក់មិនពេញចិត្តចំពោះប៉ូលីសចរាចរណ៍ក្រោយពេលដែលទានលុយឲ្យមិនចេញវិក័យបាទនឹងស្នាដល់នាយករដ្ឋមន្ត្រីដើម្បីរកយុត្តិធម៌ជូនគាត់ថែមទៀតផងបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងប៉ូលីសចរាចរណ៍ទៀតហើយនៅក្នុងពេលថ្មីថ្មីនេះធ្វើឲ្យជនបរទេសគាត់កើតទុក្ខមិនសុខចិត្តដោយសារតែពីនេះគាត់ហាយតែមិនចេញវិក័យបាទជូនគាត់រហូតដល់គាត់ បងអស់ផ្អល់បណ្ដាញទំនាក់តំនឹងសង្គមនឹងមិនត្រឹមតែប៉ុណ្ណោះក៏ស្នើដល់នាយករដ្ឋមន្ត្រីរៀបចំຈັດចែងចំពោះប៉ូលិសចរាចរណ៍ឲ្យបានត្រឹមត្រូវស្របទៅពេលបច្ចុប្បន្ននេះប៉ូលិសចរាចរណ៍នៅតំបន់គោលដៅមួយចំនួនកំពុងតែខ្វះខាតប្រធានបទយ៉ាងក្តៅគគុកជាពិសេសធ្វើឲ្យប្រជាជនបារម្ភនឹងជំនបរទេសមួយចំនួនការຕົកមិនសົບចាត់ដោយសារតែការពីនៃមួយចំនួនតាមផ្លូវច្បាប់តែបៃជាមិនមានវិក័យប័ត្រ រហូតមកទុននឹងពេលថ្មីៗនេះផ្ទុះទៅនឹងអំពើហឹង្សាទៅលើជនជាតិចិនរូបនេះថែមទៀតផងដែលគាត់រហូតដល់ថ្នាក់គាត់សង្ស័យនៃការមិនពេញចិត្តនោះទេចំពោះការប្រព្រឹត្តអំពីសំណាក់ប៉ូលិសចរាចរណ៍មួយចំនួននៅលើដងផ្លូវដែលធ្វើទៅលើជនជាតិខ្លួនឯងក៏ដូចជាជនបរទេសដោយចំណោះកម្ពុជាប្រិយមិត្តរបស់យើងរាងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តថែមទៀត បុកម៉ែបងប្អូនជាទីគោរពរាប់អានជនជាតិចិនម្នាក់បានបង្ហោះហ្វេសប៊ុកនិងបង្ហោះសាររៀបរាប់យ៉ាងវេអនឡាញជាមួយនឹងការមិនពេញចិត្តជាបន្តបន្ទាប់ចំពោះសមាជិកប៉ូលីសចរាចរណ៍ដែលនៅគោលដៅតំបន់មួយនេះដែលប្រព្រឹត្តអំពើហឹង្សាមកលើគាត់ជាសំណេរទាំងស្រុងដែលជនជាតិចិនខាងលើគាត់បានបង្ហោះថាសូមជំរាបសួរនាយករដ្ឋមន្ត្រីខ្ញុំជាបុគ្គលិកនៃការិយាល័យកម្ពុជានៃ របាយការណ៍នីតិរតចិននៅក្នុងនោះផងដែរខ្ញុំចង់បដាល់យោបល់ជូនអ្នកនៅក្នុងថ្ងៃទី1ខែមករាឆ្នាំ2023ខ្ញុំបានធ្វើដំណើរតាមផ្លូវជាតិលេខ3ភ្នំពេញដល់គីឡូម៉ែត្រលេខ68ខ្ញុំហួសលម្អឿនកំណត់30%សង្ស័យវោះលម្អឿនខុសគឺมันអាចបើកឡាន থম បានលឿនពេកប៉ូលីសចរាចរណ៍ឃើញខ្ញុំ ជាជនជាតិចិនក៏ចង់ផាកពី100ដុល្លារខ្ញុំនឹងក៏យក হেড ផលមកដាក់នៅក្នុងហោប៉ៅផ្ទាល់ខ្លួនឯងនឹងបដានអោយខាត់ម៉ងរដ្ឋាភិបាលគឺក៏ដូចជាប្រតិជាតិខ្ញុំថត់រូបក៏ដូចជាប្រមូលផតាំងប្រមូលលុយមិនចាញ់វិការយប័តដែលប៉ូលីចំនួន5នាក់បានឆក់យកឧបករណ៍វីដេអូនិងទូរសាពដៃជាច្រើនអ្នក មកវានឹងប្រព្រឹត្តអំពើហិង្សាមកលោកខ្ញុំរបួសជាច្រើនកន្លែងប៉ូលីសបានលុបរូបថតទាំងអស់របស់ខ្ញុំដែលប្រម៉ូផតាំងនិងប្រម៉ូលុយនៅទីបំផុតខ្ញុំត្រូវបានគេស้มឲ្យចាក់ចែងដោយគ្មានវិក័យបាទចំនួន50ដុល្លារជំរាបសួរលោកនាយរដ្ឋមន្ត្រីនិងរដ្ឋាភិបាលកម្ពុជាដែលបានវិនិច្ឆ័យលឺថាវិការយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងការសាងសង់ថ្ណល់ និងតាមបៃការស្រួរដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋដល់ភៀមងាយស្រួលជាងមុនដល់ការរួននៅដល់ប្រជាពលរដ្ឋនឹងក៏សូមអោយប្រជាជនកម្ពុជារួននៅប្រកបដោយក្តីសង្ឃហោប៉ៅរបស់ខ្លួនហើយប៉ូលីសម្នាក់ម្នាក់គឺបានបងអោយរដ្ឋធាបិบาลនិងប៉ូលីសកម្ពុជានឹងគឺវានឹងបានបង្កផលបាបពាល់ដល់សង្គមហើយប៉ូលីសគឺសូមតែលុយ នៅក្នុងចាត់គឺប្រជាប្រដ្ឋដែលធ្វើឲ្យខូចមុខមាត់កម្ពុជាជាពិសេសឃើញជនជាតិចិនត្រូវការលុយដើម្បីបើកបដដោយមិនបំពេញច្បាប់បើមិនដូច្នោះទេគឺមិនអនុញ្ញាតឲ្យចាក់ចេញទេករណីពលិការាជជដែរធ្វើមកលឺជនជាតិចិនបានខ្លាយទៅជាស្រមោលនៅក្នុងចាត់របស់ប្រជាជនចិននឹងបានតែលុយតែព្រนาะ រដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលចិនមានមិត្តភាពសាមគ្គីភាពជួយគ្នាទៅវិញទៅមកនិងថែរក្សាគ្នាទៅវិញទៅមកនិងមិនឃើញជន់ជៀតចិនទាលុយទេគួរតែទទួលទោសចំពោះការបំភៀនច្បាប់និងគួរតែយកលុយមកបង់ឲ្យរដ្ឋាភិបាលដើម្បីវិនិយោគលើកម្ពស់ចਿੰចសំជីវិតកាន់តែចរើនការទៅផ្ទះរបស់ខ្ញុំនឹងធ្វើឲ្យរដ្ឋាភិបាលកម្ពុជា ខាតបងយ៉ាងធំធេងពូលីគឺមានច្រើនក្រៃលែងខកខើដោយជាចោលផ្លន់គឺមានអត្តពលខ្លាំងលើសសង្គមហើយបង្កផលអាក្រក់ដល់ប្រជាជាតិនិងសង្គមពួកគេទាលុយហើយគ្រប់ទឹស្ទីខ្ញុំនឹងសង្ឃឹមថារដ្ឋាភិបាលនឹងលុបបំបាត់មន្ត្រីសាធារណការដែលមានមុខមាត់អាក្រក់នឹងបដិដដល់រដ្ឋាភិបាលកម្ពុជានិងពូលីដែលមានរូបភាពល្អ យើងនឹងបន្តយុគចតុបដាក់ចំពោះលទ្ធផលយ៉ាងស្វាហាប់អគុណអ្នកលោកនាយរដ្ឋមន្ត្រីដែលនៅក្នុងនោះក៏ដាក់លេខទូរសាព097 42 46និង796ផងដែរនេះបងយងទៅតាមបារោះជុនជាតិចិនសូមបញ្ជាក់ផងដែរថានេះគឺជាមតិទាំងស្រុងរបស់ជុនជាតិចិនតឯណោះមិនមែនរបស់ខ្ញុំបាទនោះទេដូចចំណព័រមាននេះមានប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like